បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះមកទៀតហើយពុកម៉ែបងប្អូនទាំងអស់គ្នាអូយបាទ cute មែនតើនេះបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ unboxing ទេបាទនោះតាក់ទងទៅខាងសហរដ្ឋអាមេរិកបាទព្រោះអីសហរដ្ឋអាមេរិកគឺចូលចិត្តចិញ្ចឹមពស់ cute cute មែនតើហើយនឹងបង្កាត់ពស់ cute cute មែនតើពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ unboxing អីអាចតាក់ទងទៅបានសម្រាប់ខ្ញុំអត់មានលក់ទេអូថ្លៃថ្លៃណាស់ពុកម៉ែបងប្អូនអើយចេះឲ្យតែឃើញ cute cute អញ្ចេះពណ៌សផងលាយលឿងផងខ្មៅផងអូយកទៅចិញ្ចឹមទៅពុកម៉ែបងប្អូនអូស្រឡាញ់ស្អាតណាស់បើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ទិញយកទៅចិញ្ចឹមអូនេះតដឹងយកយកមួយណាក៏បានដែរបាទមិនខ្វះទេបាទអាហ្នឹងនៅសម្រាប់តែប្រទេសគេទេប្រទេសខ្មែរដូចជាអត់ទាន់មានពីណាគេចិញ្ចឹមពស់ cute cute ចឹងបាទអ្នកស្រឡាញ់ពស់បានគេទិញយកមកចិញ្ចឹមសម្រាប់នៅស្រុកខ្មែរយើងដូចអត់មានទេពុកម៉ែបងប្អូនហើយគេប្រកាសពូជមកអូ cute cute មែនតើពុកម៉ែដូចរូបនេះអញ្ចឹងអូយបាទពុកម៉ែបងប្អូនអើយនេះបើសិនជាពុកម៉ែបងប្អូនទិញ unboxing យកទៅចិញ្ចឹមនៅផ្ទះបាទពុកម៉ែបងប្អូនអាចដាក់នៅក្នុងកតាបបានបាទយកទៅដើរលេងឯណាដាក់ក្នុងកតាបក្នុងកាបូបយកទៅជាមួយអូយមានអីទេវាអត់ស៊ីច្រើនទេពុកម៉ែបងប្អូនតែកដោមួយថ្ងៃមួយមួយថ្ងៃពីរហ្នឹងស៊ីបានហើយហែកអាអានេះមិនស្រួលអាកដោសិតតែអាកដោគេចិញ្ចឹមទៀតបានស៊ីអាកដោលូប្រហែលវាមិនស៊ីទេពុះអស់នេះហើយអូស្អាតណាស់ពុកម៉ែបងប្អូនឃើញអត់នេះយកម៉ូតណាក៏បានដែរប្រកាត់បានល្អល្អអានេះនៅទូចទេពុកម៉ែបងប្អូនយើងចាំសិនទៅចាំដល់ពេលវាប៉ិនផ្លូវអីអូយខ្លាចដល់ពេលអានៅទូចវាស៊ីកដោដល់ពេលធំឡើងយើងចាំបានប៉ិនផ្លូវប៉ិនអឺកពួនជើងហើយវាលេបយើងទៅមិនទៅចប់បដោយអើយពុកម៉ែបងប្អូននេះមានតែអ្នកស្រឡាញ់ពស់ទេគេថាអូពស់ប្រភេទនេះគេទិញយកទៅចិញ្ចឹមទៅអត់មានអីប៉ុន្តែយើងអត់ចូលចិត្តពស់ no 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 អូរត់ចោលហើយហើយដូចអានេះវិញអានេះចូលបែរជាប៉ិនប៉ិនកពួនជើងឬក៏ប៉ិនកពួនដៃនឹងបាទ cute cute ទេពុកម៉ែបងប្អូនមានពណ៌សលាយខ្មៅពណ៌លឿងលាយខ្មៅបាទមានពណ៌ខ្មៅអីចឹងទៅហើយលាយពណ៌ចម្រុះអូ cute cute ណាពុកម៉ែបងប្អូនបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានលុយមានលុយអាចទិញយកមកចិញ្ចឹមបានបាទចិញ្ចឹមក្នុងផ្ទះទៅនិយាយពីថា cute cute ស្អាតស្អាតហើយក្នុងប្រទេសខ្មែរយើងមិនទាន់បានប្រកាសបានចឹងចឹងទេមានតែស្រុកគេអានេះវិញអូយដូចជាប៉ិនណាប៉ិនបាដៃប៉ិនបាដៃអញ្ចឹងប្រហែលជាប៉ិនក៏ដៃកូនក្មេងឬក៏ធំជាងក៏ដៃកូនក្មេងទៀតហើយអត់វែងទេឃើញស្អាតស្អាតដែរពុកម៉ែបងប្អូនយើងមានអីមានចិញ្ចឹមដាក់ក្នុងកេសស្នោក៏បានឬក្នុងកែតុកក៏បានដែរដល់ម៉ោងបើកមកឲ្យកដោវាស៊ីមួយថ្ងៃមួយឬក៏មួយថ្ងៃពីរអញ្ចឹងទៅបាទអញ្ចឹងយើងអាចចាំបានទេពុកម៉ែបងប្អូនអស់គ្នាអាចអាច unboxing បានបាទ unboxing ជាមួយនឹងនៅប្រទេសគេស្រុកខ្មែរដូចអត់ទាន់មានទេ cute cute ស្អាតស្អាតណាដូចខ្ញុំនិយាយដដែលៗទៅពុកម៉ែបងប្អូន cute cute ស្អាតស្អាតមែនតែនបាទសម្រាប់អ្នកស្រឡាញ់សត្វមកបដូរពីចិញ្ចឹមឆ្កែមកចិញ្ចឹមពស់វិញម្ដងអរគុណពុកម៉ែបងប្អូនរាល់ការតាមដានវីដេអូជួយ Subscribe ដើម្បីទទួលបានវីដេអូប្លែកៗទៀតបាទ។